បាទសូមគ្រប់អនុញ្ញាតជម្រាបសួរបាទត្រង់អាដាមបាទលោកស្រីនាងកញ្ញាប្រិយមិត្តជាទីស្នេហាបាទនេះខ្ញុំថតទស្សនភាពបាទជ្រុកបាទខ្ញុំនៅភូមិដួងបាទឃុំបលាំងស្រុកបារាខេត្តកំពង់ធំបាទខ្ញុំបាទចិញ្ចឹមជ្រូកបាទប្រហែលជាចូលចំមួយឆ្នាំជាងហើយបាទចំមួយឆ្នាំជាងហើយបាទមកដល់ឥឡូវនេះជ្រូកឥឡូវនេះតម្លៃចុះថោកមែនទែនបាទអានេះជ្រូករស់តម្លៃចុះថោកមែនទែនប៉ុន្តែបើសិនណាតម្លៃទីផ្សារនៅផ្សារវិញតម្លៃ16000ហើយទៅ16000ឡើងទៅ20000បាទអាខែបុណ្យទានហ្នឹងគឺ20000បាទបើសិនណាថ្ងៃធម្មតាអញ្ចឹង16000ថេហ្មង16000ថេប៉ុន្តែហេតុអ្វីជ្រូកយើងនេះអាជីវករគាត់ចិញ្ចឹមនេះបាទដូចពួកខ្ញុំចិញ្ចឹមអញ្ចឹងហេតុអ្វីក៏បានថោកម្លេះខ្ញុំនៅតែឆ្ងល់បាទឥឡូវនេះមើលទស្សនភាពសកម្មភាពជ្រូកបាទខ្ញុំចិញ្ចឹមបាទគឺមើលថៃមែនតើបាទយកប្រលប់មិនឲ្យបាទមូសបាទដល់ភ្លើងមូសនេះហើយភ្លើងមូសបាទហើយបងដុតបាទចឹងថាមិនស្រួលទេចាំជ្រូកចាំសัตว์នេះមិនស្រួលទេហើយដល់ពេលឥឡូវពាក់ព័ន្ធតម្លៃចុះថោកអញ្ចឹងគ្នាមានកម្លាំងទេមានកម្លាំងអត់មានកម្លាំងចិញ្ចឹមទេបាទស្រុកនៅហេតុអ្វីក៏បថោកម្លេះខ្ញុំចង់និយាយអញ្ចឹងហើយសូមផ្ដាំទៅមន្ត្រីបាទកសិកម្មបាទជួយមើលផងបាទនៅខាងខេត្តកំពង់ធំហេតុអ្វីក៏ចុះថោកម្លេះបាទខ្ញុំវាមិនដឹងទេបាទខ្ញុំនិយាយចឹងមកទៅបាទបើខ្ញុំមិនដឹងខ្ញុំមិននិយាយទេបាទអញ្ចឹងហើយសូមមន្ត្រីដែលពាក់ព័ន្ធជួយសម្រួលរឿងតម្លៃនេះផងបាទវាអត់តរួចមកពាក់ព័ន្ធនឹងចំណៃនឹងកតុវាថ្លៃពេកបាទកតុពើ800 900បាទហើយចំណៃឡើង100000ជាង100000ជាងមកដូចជា105,000ហើយមួយថ្ងៃស៊ីឲ្យមិនតិចណាហើយមួយថ្ងៃអស់3មួយថ្ងៃអស់3ចំណៃបាទអាហ្នឹងឲ្យលីកតុផងលីកតុផងអញ្ចឹងមិនថាសូមមន្ត្រីកសិកម្មជួយមើលហ្នឹងនៅខាងកំពង់ធំតម្លៃជ្រូកកាន់តែចុះហើយបាទចុះទៅហើយតាអាជីវករនៅអ្នកចិញ្ចឹមនេះវាវេទនាផងណាអញ្ចឹងយូរទៅវាចិញ្ចឹមលែងកើតទៅធ្វើខ្ញុំគេចាស់គេទៀតហើយបាទហ្នឹងហើយចឹងយើងជួយមើលណាហ្នឹងហើយគ្រាចិញ្ចឹមបានហើយពាក់ព័ន្ធស្រូវក៏អញ្ចឹងដែរអីវ៉ាន់ក្នុងស្រុកវេទនាចុះដំណាយហើយបាទដឹងអាឈ្មោះកដាលហ្នឹងវាទម្លាក់ឬមួយយ៉ាងណាទេខ្ញុំមិនដឹងទេបាទឈ្មោះកដាលឬមួយទម្លាក់ដឹងយ៉ាងណាយ៉ាងណីទេបានដល់ថ្នាក់តម្លៃជ្រូកចុះយ៉ាងនេះបាទអញ្ចឹងមានតែប៉ុណ្្នឹងទេបាទអញ្ចឹងហើយសូមមន្ត្រីពាក់ព័ន្ធមកជួយសម្រួលរឿងតម្លៃហ្នឹងផងហេតុអ្វីបាននេះតម្លៃជ្រូកតម្លៃអ្វីទាំងអស់ហ្នឹងក៏ចុះថោកម្លេះបាទឬមួយរបស់គេចូលបាទឥឡូវខ្ញុំមិនដឹងទេបាទហើយក្នុងនាមខ្ញុំប្រជាពលរដ្ឋផងបាទប៉ុន្តែក្នុងនាមខ្ញុំក៏អ្នកសារព័ត៌មានមរុដែរប៉ុន្តែខ្ញុំវាបាទមិនសូវបានដឹងជាខាងជ្រូកនាំចេញចូលពីប្រទេសគេខ្ញុំមិនសូវដឹងទេបាទដោយសារខ្ញុំវាអត់បានធ្វើដែរខ្ញុំមកឡើងទៅរវល់រឿងជ្រូកបាទមុខរបរខ្ញុំហ្នឹងបាទដល់ពេលឥឡូវបើសិនណាអាជីវកម្មខ្ញុំនេះវាចុះថោកអញ្ចឹងខ្ញុំរំពឹងអីរងថ្ងៃនេះខ្ញុំត្បិតតែខ្ញុំអ្នកសារព័ត៌មានមែនប៉ុន្តែខ្ញុំមិនទៅសង្ឃឹមរឿងលុយគិតទេបាទសង្ឃឹមនេះអាជីវកម្មរបស់ខ្ញុំនេះបាទចឹងហើយសូមមន្ត្រីដែលពាក់ព័ន្ធមកជួយសម្រួលរឿងតម្លៃផងបាទកុំចុះពេកកុំឲ្យអាឈ្មោះកណ្ដាលហ្នឹងវាបានចិត្តពេកបាទចឹងខ្ញុំមានតែប៉ុណ្្នឹងទេដឹកឡើងមានតែប៉ុណ្្នឹងអរគុណច្រើន។